ខ្ញុំខកចិត្តព្រោះរឿងស្នេហាលើកទីមួយមានអារម្មណ៍ថាឯកាខ្លាំងលើកទីមួយទឹកដមយំទឹកភ្នែកហោស្រង់ចង់ផ្ទាំងផ្ទាំងព្រោះមិនអាចរារាំងខាំងខកចិត្តសង្សារ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.